ក្នុងថ្ងៃនេះប្រសង់ក្នុងខេត្តកំពង់ឆ្នាំងដឹកនាំដោយព្រះធម្មវង្សាធិបតីព្រះមេគុណខេត្តកំពង់ឆ្នាំងព្រះអង្គបាននឹងធ្វើនៅពិធីសច្ចកិរិយាដើម្បីប្រកាសរកនូវសន្តិភាពជូនដល់ព្រះរាជាណាចក្រកម្ពុជាយើងដែលកន្លងមកយើងបានឃើញហើយអំពីផលវិបាកនៃសង្គ្រាមអញ្ចឹងសន្តិភាពនាំមកនូវសេចក្តីសុខកណ្ដុំរមណីយកម្មទាំងផ្នែកពុទ្ធសាសនានិងពុទ្ធបរិស័ទទាំងអស់បាននៅភាពរីករាយលាស់បានអាស្រ័យនៅសន្តិភាពអញ្ចឹងហើយទើបប្រសង់ក្នុងខេត្តកំពង់ឆ្នាំងយើងបានធ្វើនៅពិធីសច្ចកិរិយានេះដើម្បីដោះដូរនៅបំណងដ៏ធំធេងគឺសូមឲ្យប្រទេសកម្ពុជាយើងបាននៅសុខសន្តិភាពនឹងឯងធម្មតាសាសនាណាក៏ដោយក្នុងពិភពលោកតែងប្រកាន់យកនៅគោលគឺសន្តិភាពរវាងពលរដ្ឋនិងជំនឿសាសនាมันខុសគ្នាដែរទេអំពីពុទ្ធសាសនានៅក្នុងកម្ពុជាយើងពុទ្ធសាសនាដើរតួយ៉ាងសំខាន់ក្នុងការបង្រួបបង្រួមនៅនិន្នាការបង្រួបបង្រួមនៅពុទ្ធបរិស័ទទាំងអស់ឲ្យដើរតាមមាគ៌ាមួយដ៏ត្រឹមត្រូវគឺសេចក្តីដែលមិនបៀតបៀនអ្នកដទៃក្នុងនោះសូម្បីតែក្នុងសិក្ខាបទដែលព្រះរាមាភិបព្រះអង្គទ្រង់សម្ដែងមានសម្ដែងថាបាណាតិបាតាវេរមណីគឺកិរិយាវេចាកិរិយាការសម្លាប់អញ្ចឹងការដែលមិនសម្លាប់នេះហើយដែលទិសដៅបំផុតនោះគឺសន្តិភាពការមិនបៀតបៀនគ្នារវាងមនុស្សនិងសត្វការមិនបៀតបៀនគ្នារវាងមនុស្សនិងមនុស្សអញ្ចឹងពុទ្ធសាសនាក្នុងប្រទេសកម្ពុជាយើងដើរតួនាទីសំខាន់បំផុតគឺបង្រួបបង្រួមដើម្បីក្នុងគោលបំណងគឺសន្តិភាពនឹងដូចគ្នាអញ្ចឹងអ្វីដែលពុទ្ធសាសនាក្នុងកម្ពុជាយើងនេះប្រព្រឹត្តយកកាន់យកសពថ្ងៃគឺគោលការណ៍ដែលបង្រួបបង្រួមមានមេត្តាធម៌ជាគ្រឹះជាអាវុធក្នុងពេលនេះសាមណៈសក្យបុត្រដែលជាទ័ពរបស់ពុទ្ធនឹងកាន់យកនៅអាវុធគឺមេត្តាហើយបាញ់ទៅនៅមុទិតានិងឧបេក្ខាដែលសាបព្រោះនៅសេចក្តីករណាដល់សពសត្វអញ្ចឹងពុទ្ធសាសនាសំខាន់គឺគោលការណ៍បង្រួបបង្រួមអញ្ចឹងការបង្រួបបង្រួមគឺគោលការណ៍សន្តិភាពនឹងតែមួយដូចគ្នាជាទូទៅគ្រប់ប្រទេសទាំងអស់ក្នុងសកលលោកបើកាលណារវល់តែជាប់ដៃជាមួយនឹងសង្គ្រាមទេការរីកចម្រើននិងការអភិវឌ្ឍគ្មានទេព្រោះសង្គ្រាមយើងដឹងហើយថារាល់វិបត្តិនៃសង្គ្រាមតែបន្សល់នៅស្ត្រីមេម៉ាយកុមារកំព្រាជនគ្មានទីជម្រកការភៀសខ្លួនរបស់ជនភៀសសឹកការបំផ្លិចបំផ្លាញនៅហេដ្ឋារចនាសម្ព័ន្ធស៊ីវិលដតីដ៏ច្រើនទៀតនេះជាគ្រោះមហន្តរាយរបស់សង្គ្រាមអញ្ចឹងដែលរដ្ឋាភិបាលខ្មែរយើងប្រកាន់យកគោលជំហរគឺការបានមកវិញនៅសន្តិភាពនេះគឺជាគោលជំហរមួយដែលនាំឲ្យប្រទេសជាតិយើងមានឱកាសក្នុងការពង្រីកខ្លួនគឺសេដ្ឋកិច្ចនិងការអភិវឌ្ឍដទៃផ្សេងទៀតតាមគោលនយោបាយដែលមិនមានសង្គ្រាមនេះការដែលដឹកនាំរបស់រដ្ឋាភិបាលមានប្រមុខដឹកនាំគឺសម្ដេចមហាបវរធិបតីលោកប្រកាន់យកគោលជំហរដែលនាំមកនៅសន្តិភាពជូនដល់ប្រទេសកម្ពុជាអញ្ចឹងទោះនៅក្នុងកលៈទេសៈណាក៏ដោយខ្ញុំកណាត់អាត្មាភាពអំពាវនាវឲ្យប្រជាពលរដ្ឋបរិស័ទទាំងអស់ជាពិសេសខេមរៈជនទូតទាំងសកលដែលរស់នៅក្នុងប្រទេសនិងក្រៅប្រទេសក្តីត្រូវតែជឿជាក់ថាមានតែការនាំមកនៅសន្តិភាពជូនដល់ប្រទេសជាតិទេទើបប្រទេសជាតិយើងអាចរីកខ្លួនស្មើមុខស្មើមាត់លើឆាកអន្តរជាតិបានមានតែការដែលធ្វើខ្លួនយើងឲ្យមានសន្តិភាពទេទើបយើងមានឱកាសក្នុងការអភិវឌ្ឍខ្លួនឲ្យទៅតាមទាន់នៅពិភពលោកមួយដែលកំពុងតែប្រកួតប្រជែងគ្នាដោយសេដ្ឋកិច្ចកត្តាផ្សេងជាច្រើនអញ្ចឹងការដែលរដ្ឋាភិបាលប្រកាន់យកនៅគោលជំហរបញ្ចប់សង្គ្រាមនេះគឺជាគោលការណ៍មួយដ៏ត្រឹមត្រូវហើយដែលនាំមកនៅសុខដុមរមណីយកម្មទាំងពុទ្ធសាសនិកក៏ដូចជាប្រជាពលរដ្ឋទូទាំងប្រទេសផងដែរសូមឲ្យខេមរៈជនទាំងក្នុងនិងក្រៅប្រទេសប្រកាន់យកនៅគោលជំហរមួយយ៉ាងគឺថាកម្ពុជាមិនចង់បាននៅសង្គ្រាមកម្ពុជាត្រូវតែជៀសឲ្យផុតពីសង្គ្រាមអញ្ចឹងក្នុងហេតុណាក៏ដោយមិនថាកាយវិចារចិត្តយើងត្រូវតែនិយាយឲ្យឆ្ងាយពីសង្គ្រាមមិនត្រូវញុះញង់មិនត្រូវបង្កហេតុផលណាមួយដែលធ្វើឲ្យខ្លួនយើងជាម្ចាស់ជាចំណាយក្នុងការដុតនៅភ្លើងសង្គ្រាមនេះឲ្យឆាប់ឆេះម្ដងទៀតអាត្មាភាពសូមឲ្យប្រជាពលរដ្ឋបរិស័ទទាំងអស់ត្រូវតែជឿជាក់
លើការដឹកនាំរបស់រដ្ឋាភិបាលនិងមានសេចក្តីអត់ធ្មត់ឲ្យខ្ពស់បំផុតដើម្បីធ្វើឲ្យប្រទេសកម្ពុជាយើងជៀសផុតអំពីសង្គ្រាមនិងផលបំផ្លិចបំផ្លាញនៃសង្គ្រាមអាភិបផ្ទាល់ក៏ដូចជាប្រសង់គ្រប់ព្រះអង្គមែនទែនទៅគ្រាន់តែយើងដឹងថារាជរដ្ឋាភិបាលទាំងពីរទាំងប្រជាជនកម្ពុជាក៏ដូចជាខាងថៃគឺសុខចិត្តជជែកគ្នាដើម្បីបាននៅកិច្ចព្រមព្រៀងឈប់បាញ់គ្នានេះជាដំណឹងដ៏ល្អបំផុតមែនទែនទៅដែលយើងដឹងទាំងអស់គ្នាហើយប្រទេសកម្ពុជាគឺប្រកាន់គោលការណ៍សន្តិភាពមិនចង់បង្កអរិភាពមានចំនួនអីជាមួយនឹងប្រទេសជាតិខាងទេនេះជាគោលការណ៍ច្បាស់លាស់របស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាប្រជាពលរដ្ឋខ្មែរយើងទាំងមូលស្រ័យដូចថាប្រទេសយើងឆ្លងកាត់សង្គ្រាមវាជឿចាត់ណាស់កន្លងមកហើយអញ្ចឹងទៅអ្វីដែលយើងជួបប្រទះកន្លងមកហ្នឹងគឺជាមហន្តរាយធំធេងសម្រាប់ជាតិសាសន៍របស់យើងដូច្នេះពេលដែលឮដំណឹងថាយើងបានឯកភាពគ្នាទៅលើកិច្ចឈប់បាញ់គ្នានេះជាដំណឹងដ៏ល្អបំផុតសម្រាប់ប្រជាជាតិខ្មែរយើងទាំងមូលពិតជាសាទរនិងត្រេកអរមែនទែនបងសូមឲ្យយើងទាំងអស់គ្នាផ្ដល់តម្លៃទៅលើសន្តិភាពตัวอย่างประเทศกัมพูชีរបស់យើងគឺយើងតែងតែឲ្យតម្លៃសុខសន្តិភាពរហូតដល់យើងមានជាពាក្យស្លោកថាអរគុណសន្តិភាពប៉ុន្តែកន្លងមកថ្មីយើងនេះគឺយើងជិះអត់ផុតអំពីបញ្ហាចំនួនរបស់ប្រទេសទាំងពីរយ៉ាងណាក្តីឥឡូវនេះសង្ឃឹមថារាជរដ្ឋាភិបាលទាំងពីរនឹងឯកភាពគ្នាបានជាកិច្ចឈប់បាញ់គ្នាបានយូរអង្វែងទៅហើយយើងប្រកាន់នៅគោលជំហរសុខសន្តិភាពទាំងអស់គ្នាហើយយើងគិតទៅថាយើងមានសន្តិភាពគឺមានអ្វីគ្រប់បែបយ៉ាងហើយបើអត់មានសន្តិភាពទេធ្វើអីក៏មិនបានដែរដូច្នេះសូមឲ្យប្រទេសទាំងពីរជាពិសេសប្រទេសកម្ពុជានិងប្រទេសថៃតែម្ដងថ្មមិនចង់យកដល់ពិភពលោកទេគឺថាក្នុងនាមជាប្រទេសដែលកាន់ពុទ្ធសាសនាដូចគ្នាដូច្នេះគួរតែមានការយោគយល់គ្នាអធ្យាស្រ័យគ្នាហើយមានតែវិធីមួយទេគឺការចរចាគ្នាការសន្ទនាគ្នាហើយនឹងដោះស្រាយដោយផ្លូវច្បាប់ប្រកបដោយសន្តិវិធីយើងមិនអាចរកសន្តិភាពបានដោយសារចុងកណ្ដុងទេការប្រើប្រាស់ចុងកណ្ដុងដើម្បីដោះស្រាយការចំនួនឆ្លោះទាស់ទែងគ្នានឹងគឺអត់មានបានផលប្រយោជន៍អីទៅទេសង្គ្រាមមានតែវិធីមួយដោយថ្នាក់ដឹកនាំលោកនិយាយថាមានប្រសាសន៍ថាចំនួនគឺជាការចាញ់ជាវិធីចាញ់ទាំងសងខាងគ្រាន់ថាត្រង់ទ្រាយតូចធំអីយ៉ាងណាគឺมันមានការរីកចម្រើនអីទេគឺមានតែការវិនិច្ឆ័យបាត់បង់ដូច្នេះយើងឃើញថាថ្នាក់ដឹកនាំរបស់យើងគឺលោកប្រកាន់ជាប់នៅគោលការណ៍សន្តិភាពហើយនិងការការពារពណ៌ភាពទឹកដីរបស់យើងនឹងដោះស្រាយតាមមធ្យោបាយការទូតនេះជាអ្វីដែលយើងចង់ឲ្យប្រជាជាតិទាំងមូលជាពិសេសប្រទេសកម្ពុជាសាសនាប្រកាន់គោលការណ៍សន្តិភាពមិនមានហិង្សាដល់គ្នាបង